អាយដាមបណ្ឌិតហ៊ុនម៉ាណែតបាទក៏បានសម្ដែងនៅការអរគុណចំពោះបករដ្ឋាភិបាលកងទ័ពនិងប្រជាជនវៀតណាមដែលតែងបានជួយយកអាសាដល់ប្រជាជនកម្ពុជាក្នុងគ្រប់កាលៈទេសៈអាយដាមហ៊ុនម៉ាណែតបានអញ្ជើញដឹកនាំគណៈប្រតិភូចូលជួបសម្ដែងការគួសមជាមួយអាយដាមវ៉វ៉ាន់ធឿងលេខាអចិន្ត្រៃយ៍នៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសវៀតណាមកាលពីរសៀលថ្ងៃទី9សីហាម្សិលមិញក្នុងជំនុំនោះអាយដាមវ៉វ៉ាន់ធឿងបានសម្ដែងនូវការវាយតម្លៃខ្ពស់ចំពោះចំណងមិត្តភាពជិតស្និទ្ធនិងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសនិងប្រជាជនទាំងពីរកម្ពុជាវៀតណាមនឹងបានសម្ដែងនូវការកោតសរសើរចំពោះការអភិវឌ្ឍរីកចម្រើនរបស់ប្រទេសកម្ពុជានៅក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាការឆ្លើយតបអាយដាមហ៊ុនម៉ាណែតក៏បានសម្ដែងនូវការចាប់អារម្មណ៍ចំពោះការអភិវឌ្ឍរីកចម្រើនរបស់ប្រទេសវៀតណាមនៅក្រោមការដឹកនាំរបស់បក្សកុម្មុយនីសវៀតណាមនិងបានចូលរួមអបអរសាទរចំពោះជោគជ័យរបស់ប្រទេសវៀតណាមក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី31នឹងការគ្រប់គ្រងការរីករាលដាលនៃជំងឺ COVID-19 ផងដែរបើស្របពេលដែលឆ្នាំ2022នេះគឺជាខួបអនុស្សាវរីយ៍លើកទី55នៃការបង្កើតចំណងការទូតរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមនិងខួបលើកទី45នៃទិវាចងចាំដំណើរឆ្ពោះទៅកាន់ការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតក្នុងឆ្នាំ2022អាយដាមហ៊ុនម៉ាណែតក៏បានឆ្លៀតយកឱកាសនេះសម្ដែងនូវការអរគុណចំពោះបករដ្ឋាភិបាលកងទ័ពនិងប្រជាជនវៀតណាមដែលតែងបានជួយយកអាសាដល់ប្រជាជនកម្ពុជាក្នុងគ្រប់កាលៈទេសៈក្នុងនាមជាអ្នកជិតខាងល្អទាំងក្នុងគ្រាលំបាកនិងការឧបត្ថម្ភគាំទ្រដល់ដំណើរកសាងនិងអភិវឌ្ឍប្រទេសបាទ